ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីណេតរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ13កើតខែបូឆ្នាំវកអធស័កពុទ្ធសករាជ2567 ត្រូវនឹងថ្ងៃទី10ខែមករាគ.ស.1967លោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានអភិបាលខេត្តបន្ទាយមានជ័យផ្លាស់ប្តូរកន្លែងធ្វើការលោកឈៀនពិសិដ្ឋដើម្បីឲ្យប្រជាពលរដ្ឋមានការស្ងប់ចិត្តសកម្មជនបង្កក់ស្វែងរកអន្តរាគមន៍ពីក្រសួងមហាផ្ទៃនិងរដ្ឋសភាសូមឲ្យមានការដោះលែងសកម្មជនដីធ្លីនិងមន្ត្រីសិទ្ធិមនុស្ស អត្ថបទចំណេះដឹងទូទៅស្ដីអំពីសុបិនកាពិតវគ្គទី2ភាគទី71ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅបទយកាស្ដីអំពីសុបិនអាក្រក់ជាមួយក្តីស្រឡាញ់នៃគ្រួសារអ្នកទស្សនយោបាយនៅឯនាយសមុទ្រលោកមីកសវណ្ណារា ចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានអភិបាលខេត្តបន្ទាយមានជ័យផ្លាស់ប្តូរកន្លែងធ្វើការលោកឈៀនពិសិដ្ឋដើម្បីឲ្យប្រជាពលរដ្ឋមានការស្ងប់ចិត្តលោកឈឹមគឹមត្រីរីកាជូននៅព័ត៌មាននេះអភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបវរបានលើកឡើងថាលោកឈៀនពិសិដ្ឋដែលជានាយកច្រកទ្វារអន្តរជាតិប៉ោយប៉ែតអាចនឹងត្រូវសុំធ្វើការផ្លាស់ប្តូរទីកន្លែងធ្វើការដើម្បីឲ្យប្រជាពលរ
ក្រុមប្រឹក្សាអន្តរជាតិនិងអង្គការសង្គមស៊ីវិលបានចូលរួមក្នុងការប្រជុំសាធារណៈលើកទី 2 នៃការប្រកាសជំរុញបញ្ចប់រឿងត្រឹមនេះដោយសារថាលោកឈឹមពិសិដ្ឋក៏បានជាសះស្បើយហើយដែរលោកស៊ុនបវរថ្លែងយ៉ាងដូចនេះធ្វើឡើងនៅសារប្រជុំសាលាខេត្តក្នុងពេលលោកបើកកិច្ចប្រជុំស្ដីពីបកស្រុបលទ្ធផលការងាររបស់គណៈបញ្ជាការកងឯកភាពរដ្ឋបាលប្រចាំខែធ្នូឆ្នាំ 2006 កាលពីល្ងាចថ្ងៃទី 9 ខែមករាឆ្នាំ 2007ជាមួយគ
ដោយនីបោះរងនេះចេញទៅអង្គភាពឬកន្លែងផ្សេងហើយក៏តាក់ទងសម្រាប់សម្រួលមិនចប់រឿងនេះជាមួយលោកដិនប្រធិផងដែរដើម្បីកុំឲ្យមានបាតកម្មការលើកគ្នាតវ៉ាលើក្រោយទៀតសាច់ញាតិនិងអ្នកគ្រប់គ្រងលោកដិនប្រធិប្រមាណជាង60នាក់កាលពីព្រឹកថ្ងៃទី26/9ខែធ្នូឆ្នាំ2006បានចេញមុខធ្វើការប្រមូលផ្ដុំគ្នាធ្វើការតវ៉ាប្រឆាំងជាមួយនឹងការសម្រេចរបស់តុលាការសាលាខេត្តបន្ទាយមានជ័យទាក់ទងនឹងការចោទប្រកាន់លោកដិនប្រធិ
តាមរយៈផុសតាងជាបឋមដែលទទួលបានគឺបង្ហាញឲ្យឃើញថាឈ្មោះឈីនប្រសិទ្ធពិតជាបានរងរបួសជើងស្ដាំដោយសារការបុកដោយរថយន្តឈ្មោះដឹងពុទ្ធីរហូតដល់ដួលសន្លប់ពិតមែនហើយមិនមែនជាការធ្វើពុតរបស់លោកឈីនពិសិដ្ឋដើម្បីទម្លាក់កំហុសឲ្យលោកដឹងពុទ្ធីដោយការផ្សព្វផ្សាយរបស់សារព័ត៌មានមួយចំនួននិងសង្គម Facebook សញ្ញារបស់លោកដិនវុធីនិងអ្នកគ្រប់គ្រងរបស់លោកជាច្រើនបានប្រមានយិទ្ធិថ្មីម្ដងទៀតថានឹងធ្វើការតវ៉ាត្រង់ទ្រីធំទៅលើករណីដែលតុលាការបានធ្វើការគំរូលោកដិនវុធីលោកដិនធីរិតប្អូនប្រុសបង្ការលោកដិនវុធីបានប្រមានថាសញ្ញាទាំងអ្នកគ្រប់គ្រងនិងដាក់ពាក្យស្នើសុំទៅអាជ្ញាធរខេត្តដើម្បីធ្វើការតវ៉ាជាត្រង់ទ្រីធំដើម្បីរកយិទ្ធិធម៌នៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតយ៉ាងយុត្តិធម៌នឹងការទីដល់ប្រពីមករា
សកម្មជនបង្កក់ស្វែងរកអន្តរាគមន៍ពីក្រសួងមហាផ្ទៃនិងរដ្ឋសភាសូមឲ្យមានការដោះលែងសកម្មជនដីធ្លីនិងមន្ត្រីសិទ្ធិមនុស្សលោកសុកសានជម្រាបជូនព័ត៌មាននេះសកម្មជនបង្កក់បាននឹងហាយញ៉ាត់ទៅដាក់នៅក្រសួងមហាផ្ទៃនិងរដ្ឋសភានៅព្រឹកថ្ងៃទី10មករានេះដើម្បីសូមអន្តរាគមន៍ក្នុងការដោះលែងមន្ត្រីអាតហុកនិងមន្ត្រីកោជបោ
រួមទាំងលោកស្រីទេវនីដែលកំពុងជាប់ពន្ធនាគារជាពិសេសពួកគេចង់ឲ្យបកកណ្ដាលអំណាចនិងបកប្រឆាំងដែលក្រុងជួបគ្នាក្នុងពេលឆាប់ៗនេះលើកយករឿងរបស់អ្នកជាប់ពន្ធនាគារខាងលើទៅពិភាក្សាហើយរកដំណោះស្រាយរួមគ្នា សម្រាប់របស់សកម្មជននិងប្រជាពលរដ្ឋក្នុងតំបន់បង្កក់ដែលរងគ្រោះដោយសារការបណ្តេញចេញពីលំនៅឋានបានស្រែកនៅមុខក្រសួងមហាផ្ទៃដើម្បីស្នើឲ្យស្ថាប័នមួយនេះជួយរកដំណោះស្រាយក្នុងការផ្ដល់សេរីភាពដល់មន្ត្រីសិទ្ធិមនុស្សនិងអ្នកផ្សេងទៀតដែលកំពុងជាប់ពន្ធនាគារមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់លោកស្រីប៉ៅសោភីតំណាងសកម្មជនបង្កក់ថាក្រសួងមហាផ្ទៃ មន្ត្រីនោះអះអាងថាក្រសួងមហាផ្ទៃនឹងរៀបចំឯកសារនិងញត្តិរបស់ប្រជាពលរដ្ឋដាក់ទៅកាន់ក្រសួងយុតិធធម៌ដែលជាស្ថាប័នមានសមត្ថកិច្ចដោះស្រាយលើបញ្ហាខាងលើការពីប្រមាណថ្ងៃមុនលោកកឹមសុខានុប្រធានគណៈបកសង្គ្រោះជាតិបានសរសេរលិខិតទៅកាន់លោកសខេញអនុប្រធានគណៈបកប្រជាជនកម្ពុជាដើម្បីសូមជួបចរចារឿងប្រទេសជាតិលោកសខេញបានយល់ព្រមនឹងសំណើរបស់លោកកឹមសុខាដោយឆ្លើយតបវិញថាជំនួបនេះអាចនឹងរៀបចំឡើងនៅក្រោយថ
នឹងលើកយករឿងរបស់មន្ត្រីអាតហុកនិងមន្ត្រីកោជបរួមទាំងលោកស្រីទេវនីទៅជជែកគ្នាដើម្បីជួយពួកគេឲ្យបានរួចផុតពីការឃុំឃាំង លោកស្រីទេវនីទើបតែជួបពន្ធនាគារម្ដងទៀតកាលពីប្រមាណខែមុនក្នុងបទល្មើសដែលជាប់ទាក់ទងទៅនឹងអំពើហិង្សានៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងពីឆ្នាំ2013ម្លេះការនោះលោកស្រីទេវនីជាស្ត្រីម្នាក់ដែលជួបពន្ធនាគារច្រើនលើកច្រើនសារជាងគេនោះបានចូលរួមជាមួយនឹងប្រជាពលរដ្ឋផ្សេងទៀតដើម្បីទាមទារឲ្យតុលាការទម្លាក់ការចោទប្រកាន់លើលោកស្រីយ៉ាងមហាដែលជាអតីតសកម្មជនបង្កក់ បច្ចុប្បន្ននេះសំណុំរឿងរបស់ពួកគេស្ថិតនៅក្នុងដៃរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញដំណាក់ការនេះចៅក្រមស៊ើបសួរមានសិទ្ធិលើកលែងការចោទប្រកាន់ហើយដោះលែងពួកគេឲ្យមានសេរីភាពវិញឬក៏បញ្ជូនសំណុំរឿងទៅជំនុំជម្រះនៅថ្ងៃណាមួយការឃុំខ្លួនសកម្មជនដីធ្លីនិងសកម្មជនសិទ្ធិមនុស្សនេះត្រូវបានមតិសាធារណជនមួយចំនួនចាត់ទុកថាជារឿងនយោបាយ ខ្ញុំសុកសានវជុខ្មែរប៉ុស្តិ៍ KPR ពីភ្នំពេញចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីសុបិនកាពិតវគ្គទី2ភាគទី61ការរៀបជើងព្រួរបោះឆ្នោតសភាសម្រាប់នីតិកាលទី2 ការប្រយុទ្ធគ្នារវាងគណៈបករាជានិយមហ្វុនស៊ីនប៉ិចនិងគណៈបកប្រជាជនពលគឺអតីតគណៈបកកុម្មុយនីស្តខ្មែរនៅឆ្នាំ1997បានសអឲ្យឃើញថាការប្រជែងកម្លាំងគ្នារវាងក្រុមបកដែលបកទាំងពីរគ្មានចាញ់គ្មានឈ្នះត្បិតតែលោកហ៊ុនសែនបានសម្រេចធ្វើឲ្យព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិចាកចេញពីប្រទេសក៏ដោយនៅទីបំផុត ដោយមានការគៀបសង្កត់ពីអន្តរជាតិនិងពីបណ្ដាប្រទេសនៅក្នុងតំបន់ហើយជាពិសេសពីអង្គការហិរញ្ញវត្ថុអន្តរជាតិព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិបានវិលត្រឡប់មកក្នុងឆាកនយោបាយវិញជាការពិតហើយដែលថាគណៈបកប្រជាជននៅតែក្តាប់ប្រទេសកម្ពុជាបន្តមកទៀតប៉ុន្តែបើគ្មានការទទួលស្គាល់និងជំនួយប្រាក់កាសពីសហគមន៍អន្តរជាតិទេលោកហ៊ុនសែនក៏ពុំអាចធ្វើអ្វីតែម្នាក់ឯងបានដែរ ម្យ៉ាងទៀតការប៉ះពាល់ដល់របបប្រជាធិបតេយ្យសេរីពហុបកដែលមានចែកយ៉ាងច្បាស់ក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993ក៏បានធ្វើឲ្យស្ថានភាពនៅក្នុងប្រទេសកម្ពុជាក្រឡាប់ចាក់ដែរដែលហេតុថារដ្ឋធម្មនុញ្ញនោះជាការធានាមួយដ៏ធំសម្រាប់ឲ្យប្រទេសកម្ពុជាអាចមានទំនាក់ទំនងល្អត្រឹមត្រូវជាមួយសហគមន៍អន្តរជាតិពិតមែនតែរដ្ឋធម្មនុញ្ញនេះបានត្រូវរំលោភ ជាបន្តបន្ទាប់ក៏អង្គការសហប្រជាជាតិសុកចិត្តបិទភ្នែកសិនដែរព្រោះតែប្រទេសធំៗដែលជាប់ពាក់ព័ន្ធក្នុងវិបត្តិខ្មែរប្រញាប់ដកខ្លួនគេចេញពីអធិការនេះទោះជាយ៉ាងនេះក្តីការរំលោភជាញឹកញាប់ពេកក៏អាចនឹងបណ្តាលឲ្យប្រទេសធ្លាក់ក្នុងវិបត្តិចាស់សារជាថ្មីទៀតដែរគេសង្កេតឃើញថាការប្រជែងកម្លាំងនៅក្នុងតំបន់ជាកត្តាមួយដែលអាចជំរុញឲ្យប្រទេសកម្ពុជាធ្លាក់ទៅក្នុងភាពច្របូកច្របល់អាណាធិបតេយ្យឬក៏របបផ្
ប្រកាសដែលគូអាកាសសម្គាល់គឺថាការផ្សះផ្សារវាងភាគីបដិបត្តិនានាបានទទួលបរាជ័យទាំងស្រុងព្រោះតែគេពុំព្រមយកការបោះឆ្នោតធ្វើជាមូលដ្ឋាននៃការដោះស្រាយបញ្ហាគណៈបកប្រជាជនពុំព្រមដកថយពីអំណាចជាដាច់ខាតទោះនៅក្នុងករណីណាក៏ដោយគឺទោះជាទទួលបរាជ័យនៅក្នុងការបោះឆ្នោតក្តី បើពិនិត្យមើលយុទ្ធសាស្ត្រនយោបាយរបស់គណៈបកប្រជាជនគេសង្កេតឃើញថាគណៈបកនេះគោរពច្បាប់ពាក់កណ្ដាលមិនគោរពពាក់កណ្ដាលជាហេតុធ្វើឲ្យមានការពិបាកចាប់ថ្នាក់ពន្ធពេកក្រៃជាពិសេសនៅក្នុងប្រទេសមួយដែលវប្បធម៌នីតិរដ្ឋបានទោះជាគោរពច្បាប់ឬមិនគោរពក្តីការបោះឆ្នោតសភានៅតែស្ថិតនៅជាច្រកតែមួយសម្រាប់ឲ្យគណៈបកទាំងពីរនេះតតាំងគ្នាបន្តទៅទៀត បើបោះបង់ចោលនៅគោលការណ៍នេះក៏ឃើញថាគ្មានគណៈបកណាមួយអាចយកចំណេញបានទេម្យ៉ាងទៀតបើគេចេញមុខប្រយុទ្ធគ្នាតាមផ្លូវអាវុធក៏បានត្រឹមខាតទាំងចុងទាំងដើមតែប៉ុណ្ណោះព្រោះគ្មានប្រទេសជាមិត្តណាគេហ៊ានរំលោភគោលការណ៍សន្ធិសញ្ញាអន្តរជាតិទីក្រុងប៉ារីសឆ្នាំ1949និងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961ឡើយ គឺនៅក្នុងនៃនេះហើយដែលគណៈបកប្រជាជននិយមហ្វុនស៊ីមប៉ិចបានចងសម្ព័ន្ធភាពជាមួយគណៈបកជាតិខ្មែររបស់លោកសំរងស៊ីនិងគណៈបកប្រជាធិបតេយ្យសេរីនិយមពុទ្ធសាសនារបស់លោកសឿនសានរីឯគណៈបកប្រជាជនគេក៏ចងសម្ព័ន្ធភាពជាមួយក្រុមមួយទៀតរបស់គណៈបកចុងក្រោយនេះដែរគឺក្រុមដែលដឹកនាំដោយលោកអៀងម៉ូលី ដើម្បីយកសម្លេងឲ្យបានច្រើនថែមទៀតគណៈបកប្រជាជនបានចងសម្ព័ន្ធភាពជាមួយគណៈបកមូលីនាការនិងគណៈបកចំនួន8ទៀតដែលកាលពីនេតកាលទី1គ្មានអ្នកតំណាងនៅក្នុងរដ្ឋសភាគណៈបកពីរក្នុងចំណោមគណៈបកទាំង8នោះមាននិន្នាការសាធារណរដ្ឋនិយមនៅពេលនោះព្រោះតែមានចរន្តអ្នកសាធារណរដ្ឋនិយមនៅក្នុងសម្ព័ន្ធភាពរបស់គណៈបកប្រជាជនព្រះមហាក្សត្រខ្មែរសម្ដេចនរោត្តមសីហនុទ្រង់បានគម្រាមថានឹងដាក់រាជតែម្ដង ទីអវសាននៃចលនាខ្មែរក្រហមនៅឆ្នាំ1996មុនការបោះឆ្នោតសភានីតិកាលទី2ដែលក្រុងធ្វើនៅថ្ងៃទី26ខែកក្កដាឆ្នាំ1998មានព្រឹត្តិការណ៍សំខាន់3គូអាកាសសម្គាល់ព្រឹត្តិការណ៍ទី1គឺការវាយកំទេចមូលដ្ឋានពួកខ្មែរក្រហមនៅអន្លង់វែងដោយរដ្ឋាភិបាលនិងកម្លាំងកងទ័ពរបស់អៀងសារីរួមគ្នា ព្រឹត្តិការណ៍ទី2គឺមរណភាពរបស់ពលពតនៅថ្ងៃទី15ខែមេសាឆ្នាំ1998ហើយព្រឹត្តិការណ៍ទី3គឺការវិលមកស្រុកខ្មែរវិញរបស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនៅថ្ងៃទី30ខែមីនាបន្ទាប់ពីបានមានរយៈពេលជិត1ឆ្នាំ មួយឆ្នាំមុនមរណភាពរបស់ពលពតគឺនៅឆ្នាំ1997ពួកមេដឹកនាំខ្មែរក្រហមបែកបាក់គ្នាអស់ហើយចលនាខ្មែរក្រហមទាំងមូលស្ថិតនៅក្នុងភាពច្របូកច្របល់មួយដែលបញ្ជាក់ថាចលនាកុម្មុយនីស្តខ្មែរដ៏ល្បីល្បាញនេះបានឈានមកដល់ទីអវសាន ដោយយើងបានដឹងខ្លះៗរួចមកហើយនៅខែសីហាឆ្នាំ1996អៀងសារីដែលជាមេខ្មែរក្រហមលំដាប់ទី2បន្ទាប់ពីពលពតហើយបងទី1ហើយដែលបានធ្វើបដិវត្តន៍ជាមួយគ្នាសឹងកន្លះសតវត្សរ៍មកហើយបានផ្ដាច់ខ្លួនចេញពីពលពតហើយមកចងសម្ព័ន្ធភាពជាមួយលោកហ៊ុនសែនវាកំទេចពួកពលពតនៅអន្លង់វែងបែកបាក់ខ្ចាត់ខ្ចាយអស់ មុននឹងត្រូវរលាយបាត់ទៅក្រុមខ្មែរក្រហមនៅអន្លង់វែងមានការប្រឆាប់ផ្ទៃក្នុងមួយដ៏ធំរួចស្រេចទៅហើយនៅខែមិថុនាឆ្នាំ1997មេដឹកនាំខ្មែរក្រហមពីរនាក់នៅអន្លង់វែងគឺលោកសុនសេននិងតាម៉ុកបានត្រូវក្រុមគ្រួសារនិងបព្វករបស់គេដែលបានរត់ទៅចុះក្នុងជួររាជរដ្ឋាភិបាលបញ្ចុះបញ្ចូលឲ្យសុំចុះចូលរាជរដ្ឋាភិបាលដោយពួកគេដែរ ដោយបានដឹងអំពីរឿងនេះពលពតក៏បញ្ជាឲ្យគេសម្លាប់សុនសេនដែលជាមេបញ្ជាការកងទ័ពរបស់ខ្លួនព្រមទាំងក្រុមគ្រួសារទាំងអស់របស់សុនសេនចំនួន11នាក់ប៉ុន្តែបន្ទាប់ពីបានសម្លាប់សុនសេននិងក្រុមគ្រួសាររបស់គេរួចមកពលពតនិងក្រុមដែលស្មោះត្រង់នឹងពលពតបានត្រូវតាម៉ុកយកទៅដាក់ឃុំឃាំងរួចយកពលពតទៅកាត់ទោសនៅខែកក្កដាឆ្នាំ1997នៅពេលដែលតាម៉ុកដែលជាមេខ្មែរក្រហមល្បីល្បាញខាងការប្រព្រឹត្ត អំពើកាយសាហាវប្រេកសៃក៏ចាប់ផ្ដើមការកម្មមូលដ្ឋានអន្លង់វែងតែម្នាក់ឯងអ្នកណាក៏ខ្លាចតាម៉ុកនេះដែរព្រោះឲ្យតែអ្នកណាធ្វើឲ្យគាត់ទាស់ចិត្តគាត់យកទៅធ្វើទីរណកម្មរួចសម្លាប់ចោលដោយអត់អាសូរដោយទ្រាំមិនបានពួកខ្មែរក្រហមក៏នាំគ្នាបះបោប្រឆាំងហើយរត់ចូលរាជរដ្ឋាភិបាលតែម្ដងនៅទីបំផុតតាម៉ុកបានត្រូវរាជរដ្ឋាភិបាលចាប់ខ្លួនបាន
មុននឹងឈានមកដល់ការរលំរលាយនៅឆ្នាំ1998ចលនាខ្មែរក្រហមបានឆ្លងកាត់ដំណាក់ការជីច្រើនការដើមឡើយគឺចលនារបស់ខ្មែរកុម្មុយនីសមួយក្រុមដែលបានកកើតឡើងដោយសារការឧបត្ថម្ភរបស់បកកុម្មុយនីសវៀតណាមនៅក្នុងចំពោះជាបន្តបន្ទាប់តនេះខ្ញុំនឹងលើកឡើងអំពីប្រវត្តិពឹសដានៃចលនាខ្មែរក្រហមនេះដើម្បីរក្សាទុកជាឯកសារតរៀងទៅ ចាអត្តបទចំណែកដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្ដាប់តែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានចាសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅបទយកាស្ដីអំពីសុបិនអាក្រក់ជាមួយក្តីស្រឡាញ់នៃគ្រួសារអ្នកតូនយោបាយនៅឯនីសមុទ្រលោ
សូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅកាសែតអាមេរិកាំងនិយាយពីសុវណ្ណក្រក់នៃគ្រួសារអ្នកទោសនយោបាយលោកមីតសវណ្ណរានៅឯនីសមុទ្រ The Los Angeles Times, James Kelly, កាសែតថ្មីពោបានសុំសិទ្ធិការផ្សាយពីកាសែតអាមេរិកាំងដ៏ល្បីល្បាញមួយនៅសហរដ្ឋអាមេរិកពិសេសនៅរដ្ឋ California គឺកាសែត The Los Angeles Times ដែលបានពិពណ៌នាចុះផ្សាយពីជីវិតគ្រួសារអ្នកទោសនយោបាយម្នាក់ស្កាលោកមីតសវណ្ណរាមន្ត្រីជាន់ខ្ពស់នៃសមាជិកគណៈកម្មាធិការនយោបាយទទួលបន្ទុកនយោបាយកថាព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបក្សសង្គ្រោះជាតិអនុប្រធានក្រុមការងារបក្សប្រចាំខេត្តបន្ទាយមានជ័យជាស្ថាបនិកនិងអតីតនាយកវិទ្យុនិងកាសែតខ្មែរប៉ុស្តិ៍ បច្ចុប្បន្នលោកមេសវណ្ណរាកំពុងតែជាប់ពន្ធនាគារព្រៃសរនៅកម្ពុជាព្រោះតែហេតុផលនយោបាយក្នុងនាមជាអ្នកទស្សនយោបាយខាងក្រោមនេះគឺជាការបកប្រែក្រៅផ្លូវការពីអត្ថបទរបស់ LA Times ដែលខ្មែរប៉ុស្តិ៍យកមកចុះផ្សាយសម្រាប់ការតាមដានរបស់ប្រិយមិត្តអ្នកអានដែលមានខ្លឹមសារទាំងស្រុងដូចតទៅនៅពេលដែលលោកមេសវណ្ណរាឈានជើងឡើងយន្តហោះ ដែលនឹងត្រូវធ្វើដំណើរមកកាន់ប្រទេសកម្ពុជាកាលពីអំឡុងឆ្នាំ2005ភរិយានិងកូនស្រីបីនាក់របស់គាត់ហាក់បីដូចបានដឹងខ្លួនជាស្រេចថាប្តីនឹងជាឪពុកជាទីស្រឡាញ់របស់កូនៗនិងមានឱកាសតិចតួចបានវិលត្រឡប់មកផ្ទះនៅឯទីក្រុងឡុងបេកសហរដ្ឋអាមេរិកវិញអ្នកស្រីជេមីមីដែលគេស្គាល់ថាជាភរិយារបស់លោកមីតសវណ្ណរាហាក់មិនចម្លែកក្នុងចិត្តប៉ុន្មានឡើយ ពីសកម្មភាពតស៊ូរបស់ប្តីគាត់ប្រឆាំងនឹងរបបដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាក្រោយពីក្រុមគ្រួសារមួយនេះរបស់អ្នកស្រីត្រូវបានបង្ខំចិត្តស្វែងរកសិទ្ធិជ្រកកោននៅសហរដ្ឋអាមេរិកកាលពីជាង10ឆ្នាំមុនមកម្លេះហើយចាប់តាំងពីពេលនោះមកក្រុមគ្រួសារមួយនេះមិនដែលបានវិលត្រឡប់មកកាន់មាតុភូមិកំណើតវិញសោះឡើយរហូតដល់មានការបោះឆ្នោតមួយកាលពីឆ្នាំ2013ដែលមានភាពជំរងចម្រាស់បង្កឲ្យមានការតវ៉ារហូត ធ្វើឲ្យប្តីរបស់អ្នកស្រីជេមីមីត្រូវបានចោទប្រកាន់ពីបទប៉ុនប៉ងដើម្បីញុះញង់ឲ្យមានការបះបោរនៅក្នុងឆ្នាំ2014បន្ទាប់ពីថ្លែងសន្ទរកថាមួយនៅឯការតវ៉ានៅទីក្រុងភ្នំពេញបន្ទាប់បីជាដឹងថាមានគ្រោះថ្នាក់អាចជាប់គុកច្រវាក់ក៏ដោយក៏លោកមីសវណ្ណរាបានសម្រេចចិត្តធ្វើត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីបន្តការប្រយុទ្ធប្រឆាំងនឹងរដ្ឋាភិបាលមួយដែលត្រូវបានគេរិះគន់យ៉ាងខ្លាំងក្លា ទៅលើការរំលោភសិទ្ធិមនុស្សចាប់តាំងពីពេលនោះហើយដែរអ្នកស្រីជេមីមីជាភរិយានិងកូនកូនលែងបានឃើញមុខលោកសវណ្ណរាវិលមកទីក្រុងឡុងបិចវិញកាលពីខែកក្កដាឆ្នាំ2015លោកមីសវណ្ណរាព្រមទាំងសកម្មជនបកសង្គ្រោះជាតិជាង10នាក់ទៀតត្រូវបានផ្តន្ទាទោសពីបទឧក្រិដ្ឋកម្មនានាដែលភ្ជាប់ទៅនឹងការតវ៉ានេះបន្ទាប់ពីអ្វីដែលសកម្មជនសិទ្ធិមនុស្ស បានហៅថាជាការកាត់ក្តីយ៉ាងអយុត្តិធម៌មេធាវីរបស់លោកសវណ្ណរាមិនត្រូវបានអនុញ្ញាតឲ្យចូលក្នុងសវនកម្មដើម្បីជជែកតតាំងរកហេតុផលរយៈពេល15នាទីមុនការផ្តន្ទាទោសនេះបើយោងតាមអង្គការលើកលែងទោសអន្តរជាតិបើទោះបីជាគ្មានភស្តុតាងដាក់បន្ទុកត្រូវបានបង្ហាញក្នុងសវនកម្មពីសំណាក់តុលាការប៉ុន្តែលោកសវណ្ណរាត្រូវបានផ្តន្ទាទោស20ឆ្នាំឲ្យជាប់ពន្ធនាគារព្រៃស អាចជាកន្លែងមានភាពចង្អៀតណែនស្មុគស្មាញហើយគ្រួសារនិងមិត្តភក្តិមានការបារម្ភខ្លាចលោកសវណ្ណរាអាចត្រូវគេសម្លាប់នៅពេលណាមួយដោយងាយស្រួលការប្តឹងសារទុកនៅក្រៅឃុំនៃការផ្តន្ទាទោសលោកសវណ្ណរាបានត្រូវបានបដិសេធកាលពីដើមឆ្នាំនេះ
đào tờ lá cá cầm bù. Giang na có đào mất phẹt nâng cọng sạc cam chun sân khẩm thà. Phía bần đăng rồi bỏ tờ lá cá giá hạ bòn khả nông tì cọng Los Angeles đại bàn phát đăng rồi chăng nâng rốt thà bị bà Campuchia nâng xâm phía cá tụt nơi khả nông tì cọng Washington nâng chùi ỏi bụ kế tờ tuốt bàn cá đỏ lên. Bê vi lia chè tay rùm cờ tờ mục cá chọp khôm rồi bỏ lô xoan ra bàn bàn xóa nợ phía sọc xay nâng chi sụp bàn cọ chỉ lẽ cả nạ ơn rạ chiệt xâm rạp trong khu xa, nâng nẹ phía khuôn khmai, khu nông xa hạ cung khmai, nơi tì khổng lông bệnh đọt hồng, đài quam trô nâng sở lãnh rộp an lục mít xa văn ra. Chỉ mùi nâng kết đầy ơ sân khâm, lục út bồ, đài chỉ mất phía rộp lục xa văn ra, nâng khu xa bàn dạy thà, lục xa văn ra bàn thư ai miên xâm dịch phía chỉ mùi phá lụy bạ, để cá xâm rạ chất rộp quát chư dù mộc hời. Môn bê vơ sở lọp tức can tức đầy cầm nạc, lục bố bàn bàn tỏ thà. Lúc mít xa văn ra bàn đăng bì chốc với xa rạp bọc quát rùi từ hời, thà nâng mì rương ấy cạt lại lơ chạ chì vật rạp bọc quát. Lúc bố bàn dây tàm rạp nẹ bò prai thà. Cà bà dứt bà chàng nâng rạp bọc đặc nôm rạp bọc lục hồn sàn, à đất mê bình chìa cá con tọc khám ai cà hòm, đại bàn bàm bà cà chì nè dù rọt mần trái rạp bọc bà tích Campuchia ở rạp bê chết xàm sập chín ám mộc hỏi nì. Hai cơ trách bàn chặt tục thà chuẩn bạch cá đau nhẹ to su mật tệ sát thị mnu. Rụt ní cư xung khăn chiên đầm rời cá rồi bọc cồng cổ sạc lốc xa văn ra bà tỏ khuôn. Xâm rạp nhạc xây chê mì mì anh hồ hình bàn đi dạy thà. Đối với chi bọc khám mai tiền nơi khổng sốc nâng cài bộ tế. Bàn mơ khơi bị ca rùm lốp sát thị mnu giang bạch xài. Rùm lốp lơ là thị bà chi thập tay. Nơi khổng rồi bọc đực nòm phát ách ca rồi bọc lộ để giữ rộm trầy hồn sàn. Đối chí này cả là bọn tự chất rồi bọc đầy khá nhóm, có đối chí rút khá nhóm phát tòa, cứ đảm bấy chùi rùm đọc bọc tế Campuchia bì rồi bọc đại ca này. Cô bọc đầy bọc bọn rồi bọc Krom Khu Sa trọc khô mịt xa văn ra, bán chụp khá nha chỉ lước đầm bông nơi chân nằm mùi bọn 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 đòi cài sập buồn, bê nẹ xa đầy chế mì mịt thư chế cử bọn riêng nơi khai bọn tí miền chây bọc tế Campuchia. Rạm chân nằm khói móc bộ kê tăng bì nẹ bán thiếp ca nâng khá nha. ในสไลด์เจมี่มีบานเรียบรอบท่าคราวิริบกาลูกมิกสวรรณราบานทเวจเนกกาไซด์ริกาปอร์มีนในวิสุอาซีเซรีบอมรายการในตินุที่บานริกาปอร์มีนริกุลอย่างคลั่งดอกาดักนอมระบอรถทับิบาลในขนมกาปราปรามูลิธิหนึ่งกาจับประกันอัมพีกาบันลอมกาบอชนาวดอยกระนั้นปะประจิจุนกัมพูชีได้เจียปะการนำนัดหนึ่งครุกรงกัมพูชีออริยะเปจิจรันตุสวัสดิ์มกไหนุ เนสไลบานมันต่อท่าเนื้ออำลองชนามปีปอนใบลูกสวรรณราบานเฟอร์สิกไลริกาปรมีนมุ้ยได้เฟอร์อัยปะปอดอลุสอกเฮงได้จีอัดดัดเมย์บัญชีการกองตอกขมายกระหอมหนึ่งสมาชิกสุดเพียหายได้ปัจจุบันจีรัฐมนตรีกระทรวงมหาดไทยเนสไลจีมีเมย์มีการพรวยบารมีเพลียมในเปดายเนสไลบานดังยางฉบับท่ากรมเนสไลได้เฮนยัยริคุนรัฐบาลได้จีนึกย่อประชมในการจับขลุน หรือเทือบานบัดคลุนโดยการปลุยบารมีการในประเดี๋ยวบอกเนี่ยใส่วิบานคาดเมียนลางแมนแต่เลยโลกสวรรณราแต่บานดำดังมีการกลุ่มริ่มให้ปีการสำลับดอลอายุชีวิตกล่าวปีเมียนจนมันสกอมุกมันเนี่ยบานปนปองชิมโตดังบกโลกสวรรณราปัจจัยมันบังก่ออบินกลุ่มธนะดอลอายุชีวิตหลายเนี่ยเป็นหนุ่มเนี่ยใส่บานในใจท่ายึดบานมกขนงเนียมจีพิ้วทิศจอดำบง บ่มันได้ชโนตีปุกเกนังสำหรับยืงกรมครัวซาเยืงบานหมกดอสติกรงลงบิกในชนามปีปอนใบหายปุกเกตระบานพัดดอสเซจิโรเกาในชนามปีปอนบุญขนมระยะเปย์ปรำบุญชนามในติกรงลงบิกโลกสวรรณราบานทเวกาจีมวยหนึ่งเนสไรจีมีดัมเบย์บ๊อบปุ่มไซกัสไซจีพิซาขมายมุ้ยชมุธาขมายปอก เนสไลบานยิ่งทาโลกสวรรณราบานทุ่ดำนาตลอดมาดอมกาเตอร์ปฏิกรรมปุจีดัมเบย์เตลิจมาได้ระบกกอดปัจจัยกอดมันได้บานปัญจุลปีระเบียบได้กอดอาจรุนในกัมพูชีบานดอยเมียนสวัสดิ์เพียบอย่างดุมได้หนุ่มลายมุนนังโลกสวรรณราในยิ่งดอยบักชมฮอปีกาได้อาจเวลตลอดเตลือตึกได้กำนาระบกกอดบานอย่างเป็นลิง ในกรมการบังการสัมผัสปีอันตรายดังไม่อเมริกาบอชนาวตรมตรีหนึ่งยุติธรรมลูกมีสวรรณราบานคลาเจียประเทศในยุคทานหนึ่งประปอนซับไซระบอกกันอปะสังกูจีดในกัมพูชีกาปีชนามปีปอนอับใบหนึ่งบานจับดานทวีดำนาตึกการรีชนิดพนมเปญจีนหยกหยอบลูกเอียสพาวซัสราจาในมหาวิทยาลัยหนึ่งจีเนจุนเดียนเลือดในโยบายกัมพูชีบานไหลท่ากาบอชนาวชนามปีปอนอับใบ
គឺជាការដាស់សតិឲ្យភ្នាក់ឡើងរបស់ពលរដ្ឋខ្មែរហើយក៏ជាសារមួយសម្រាប់ផ្ញើទៅឲ្យរដ្ឋាភិបាលដែលគិតថាពួកគេមានអ្វីគ្រប់យ៉ាងស្ថិតក្រោមការគ្រប់គ្រងរបស់ពួកគេនោះការតវ៉ាប្រឆាំងរដ្ឋាភិបាលបានអបអន្លាយអស់រយៈពេលអស់ពេលរាប់ខែនៅទីលានប្រជាធិបតេយ្យក្នុងរាជធានីភ្នំពេញ ហើយដែលមានការប៉ះទង្គិចគ្នាដោយហិង្សាជាមួយនឹងពលរដ្ឋដោយបណ្ដាលឲ្យមានការបិទទីលានប្រជាធិបតេយ្យនេះវាជាទីលានប្រជាធិបតេយ្យដែលលោកសវណ្ណរាបានចូលរួមនៅក្នុងការប្រមូលផ្ដុំនោះហើយលោកបានថ្លែងសន្ទរកថារិះគន់រដ្ឋាភិបាលរបស់លោកហ៊ុនសែនចំពោះការប្រកល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យប្រទេសយួនកាន់កាប់នៅតាមបណ្ដោយព្រំដែនខាងកើតរបស់ប្រទេសកម្ពុជា បច្ចុប្បន្នដោយស្ទើរតែគ្មានវិធីដើម្បីទាក់ទងជាមួយគាត់ក្រុមគ្រួសាររបស់លោកសវណ្ណរាតែបានរងចាំនៅទីក្រុងឡុងបិចមានការភ័យខ្លាចថាពន្ធនាគារព្រៃសអាចខ្លាយទៅជាភ្នូររបស់គាត់អ្នកជំនាញលើនយោបាយកម្ពុជារៀបរាប់អំពីទីកន្លែងនោះថាមានភាពចង្អៀតផ្ទុកពេញដោយអ្នកទោសណែនណាន់តាមតាប់និងជាទីជំរកសម្រាប់ជំងឺទាំងឡាយផងដែរហើយថាជីវិតរបស់លោកសវណ្ណរាប្រឈមនឹងហានិភ័យខ្ពស់ ដែលអាចនឹងត្រូវបានសម្លាប់ដោយប្រការណាមួយឬត្រូវគេបំពុលដោយអាហារប្រសិនបើគេចង់ធ្វើបាបឬក៏មានបញ្ជាពីរដ្ឋាភិបាលនោះការពីដើមខែកញ្ញាលោកសវណ្ណរាដែលមានសុខភាពខ្សោយដោយសារតែការរងរបួសក្បាលធ្ងន់ធ្ងរដោយសារគ្រោះថ្នាក់រថយន្តនៅឆ្នាំ2015ដែលបានជួបប្រទះការសង្គ្រោះបន្ទាន់ដោយវេជ្ជសាស្ត្រនិងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យមួយក្នុងរាជធានីភ្នំពេញ ដំណឹងនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់ទីក្រុងឡុងបិចហើយក៏មានការហៅទូរស័ព្ទយ៉ាងភ័យស្លន់ស្លោផងដែរដើម្បីសួរសុខទុក្ខដល់រុកលោកលោកមอสថុនខ្លាដែលជាមេធាវីសហព័ន្ធរបស់លោកសវណ្ណរាជឿថាការផ្ទេរនេះគឺជាយុទ្ធសាស្ត្រគំរាមកំហែងហើយបានកត់សម្គាល់ថាលោកសវណ្ណរាបានជួបពេទ្យតែប្រមាណថ្ងៃបន្ទាប់ពីចៅក្រមសហព័ន្ធទីក្រុងឡូសអាន់ជេលេស បានបដិសេធមិនព្រមបោះពាក្យបណ្ដឹងគ្រួសាររបស់សហព័ន្ធប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជានៅពេលដែលត្រូវបានចោទសួរថាតើការនិយាយរបស់លោកសវណ្ណរាអាចជាលទ្ធផលនៅក្នុងការកាត់ទោសដាក់ពន្ធនាគារឬយ៉ាងណានោះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលក្រុងតៃនិយាយថាវាជាការខុសច្បាប់ដើម្បីធ្វើការតវ៉ារបៀបនេះនៅពេលដែលតាក់ទងដោយកាសែត The Los Angeles Times លោកបានបង្ហាញសំណួរបន្ថែមទៀតទៅក្រសួងយុតិធធម៌ដើម្បីឆ្លើយបំភ្លឺលោកផៃស៊ីផានមិនបានឆ្លើយតបទៅនឹងសំណួរតាមអ៊ីមែលដែលបានផ្ញើទៅកាន់លោកនោះឡើយសាច់ញាតិនិងសកម្មជនរបស់លោកសវណ្ណរាជឿថាការរួមបញ្ចូលគ្នានៃសម្ពាធការទូតនិងផ្នែកច្បាប់មួយដែលអាចនាំឲ្យមានការដោះលែងរូបគាត់ហើយបាននិយាយថាពាក្យបណ្ដឹងរបស់លោកស្ក្លាមេធាវីប្រចាំសហព័ន្ធប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាជាពិសេសកូនប្រុសច្បងរបស់ល
ថាការដាក់ពន្ធនាគារខុសច្បាប់របស់លោកសវណ្ណារាដោយរដ្ឋាភិបាលកម្ពុជាបានបង្កឲ្យមានគ្រោះថ្នាក់ដល់បញ្ហាផ្លូវចិត្តរបស់ប្រពន្ធនិងកូនលោកសវណ្ណារាដែលជាប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកលោកចូសួរខូលានស៊ីកអ្នកស្រាវជ្រាវជាន់ខ្ពស់នៅក្រមប្រឹក្សាទំនាក់ទំនងការបរទេសមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនបានឲ្យដឹងថា សមាជិកសភាសហរដ្ឋអាមេរិកជាច្រើនរូបត្រូវបានជំទាស់យ៉ាងខ្លាំងក្លាទៅនឹងរបបផ្តាច់ការរបស់លោកហ៊ុនសែនប៉ុន្តែជាមួយនឹងពេលនេះគឺថាកម្ពុជាបានពឹងផ្អែកខ្លាំងលើប្រតិជនក្នុងការផ្តល់ជំនួយខណៈដែលសហរដ្ឋអាមេរិកខ្លួនឯងការផ្តល់ជំនួយផ្នែកហិរញ្ញវត្ថុនៅមានកំណត់នៅឡើយនោះចំណែកលោកអៀសផលបានថ្លែងបញ្ជាក់ឡើងវិញនៅក្នុងបញ្ហានេះថាមន្ត្រីក្រសួងការបរទេសអាចនឹងមានការស្ទាក់ស្ទើរក្នុងការអន្តរា
ដោយសារតែការជួបនៅពេលថ្មីថ្មីចុងក្រោយរបស់ពួកគេជាមួយគាត់គឺនៅថ្ងៃទី 21 ខែតុលាឆ្នាំ 2016
មន្ត្រីដដែលបានសង្កត់ធ្ងន់ទៀតថាមន្ត្រីស្ថានទូតដែលជ្រៀតជ្រែកក៏បានលើកឡើងពីករណីរបស់លោកសវណ្ណរាជជាជាមួយមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនៃប្រទេសកម្ពុជានៅពេលមានចំនួនកម្រិតខ្ពស់ណាមួយរបស់មន្ត្រីការទូតអាមេរិកនោះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកចនខេរីបានមកទស្សនាប្រទេសកម្ពុជាកាលពីដើមឆ្នាំមុនក៏បានលើកឡើងពីការព្រួយបារម្ភ អំពីការរំលោភបំពានសិទ្ធិមនុស្សក្នុងអំឡុងពេលដំណើរទស្សនកិច្ចនេះហើយក៏បានផ្ដោតលើទំនាក់ទំនងសេដ្ឋកិច្ចរវាងសហរដ្ឋអាមេរិកនិងកម្ពុជាផងដែរអ្នកនាំពាក្យក្រសួងការបរទេសមិននិយាយទេថាតើលោកខេរីបានពិភាក្សាគ្នាអំពីករណីលោកសវណ្ណរាជាមួយនឹងលោកហ៊ុនសែនឬក៏យ៉ាងណានោះទេអ្នកតំណាងរបស់សហរដ្ឋអាមេរិកលោកអាឡិនលូវិនថលតំណាងគណៈកម្មាធិការកិច្ចការបរទេសនៃសភាអាមេរិក បានរីកគុណរដ្ឋាភិបាលកម្ពុជាសម្រាប់ការធ្វើទុកបុកម្នេញលើរូបលោកសវណ្ណរានិងបានព្រមមានថាការដាក់ពន្ធនាគារនេះមិនត្រឹមត្រូវនោះឡើយហើយថាការធ្វើដូច្នេះវាអាចនឹងបង្កផលប៉ះពាល់អវិជ្ជមានទៅលើទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរលោកបន្តថាខ្ញុំគិតថាយើងត្រូវធ្វើអ្វីមួយដើម្បីជំរុញឲ្យស្ថានទូតរបស់យើងធ្វើការចរន្តទៀតតាមដែលអាចធ្វើទៅបាន ដើម្បីពង្រឹងទំនាក់ទំនងនាពេលអនាគតរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកលោកលូវិនថលក៏បានស្នើឲ្យក្រសួងការបរទេសបន្តតាមដានស្ថានភាពនៃបណ្ដឹងឧត្តររបស់លោកសវណ្ណរាផងដែរលោកបានជំរុញម្ដងហើយម្ដងទៀតគឺថាធ្វើយ៉ាងណាឲ្យមានការបោះឆ្នោតដោយភាពសេរីនិងត្រឹមត្រូវប្រសិនបើត្រូវដាក់លក្ខខណ្ឌនៃការផ្ដល់ជំនួយហិរញ្ញវត្ថុណាមួយ ដែលបានផ្ដល់ឲ្យរដ្ឋាភិបាលក្រុងភ្នំពេញដោយសមាជិកសភារបស់សហរដ្ឋអាមេរិកនោះប្រសិនបើករណីរបស់លោកសវណ្ណរាបានបង្កឲ្យមានការរំខិតចិត្តដល់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននោះវាអាចនឹងបង្កឲ្យមានការខឹងសម្បារយ៉ាងខ្លាំងទៅដល់សហគមន៍ជនភៀសខ្លួនខ្មែរយ៉ាងច្រើននៅក្នុងទីក្រុងឡុងបិចនេះពលរដ្ឋរាប់រយនាក់បានធ្វើការប្រមូលផ្ដុំគ្នានៅក្បែរវិហារមួយកន្លែងកាលពីរដូវក្តៅនេះ ដោយមានមនុស្សជាច្រើនបានអំពាវនាវឲ្យមានការដោះលែងលោកសវណ្ណរាហើយពេលដែលមានដំណើរចុះសួរសុខទុក្ខប្រជាពលរដ្ឋខ្មែរនៅទីក្រុងខ្មែរនេះពីសំណាក់លោកហ៊ុនម៉ាណែតកូនប្រុសលោកហ៊ុនសែនដែលកំពុងដឹកនាំប្រទេសកម្ពុជាជាង30ឆ្នាំមកហើយនោះលោកហ៊ុនម៉ាណែតបានទៅទស្សនកិច្ចនៅទីក្រុងឡុងបិចមួយកាលពីដើមឆ្នាំនេះដែលជាដំណើរទស្សនកិច្ចរបស់លោកត្រូវបានរំខានដោយការប៉ះទង្គិចដោយហិង្សា ដែលបានភ្ជាប់ទៅនឹងករណីរបស់លោកសវណ្ណរាលោកហ៊ុនម៉ាណែតជាមេបញ្ជាការជាន់ខ្ពស់នៅក្នុងជួរយោធាកម្ពុជាបានទៅកាន់សហរដ្ឋអាមេរិកនៅក្នុងការព្យាយាមជួសជុលទំនាក់ទំនងជាមួយសហគមន៍កម្ពុជាដែលមានទំហំធំនៅទីក្រុងឡុងបិចលូវែលដំណើរទស្សនកិច្ចរបស់លោកបានជួបជាមួយនឹងការតវ៉ាត្រង់ទីធំនៅក្នុងទីក្រុងទាំងពីរនៅក្នុងការតវ៉ានេះ ចំពេលដំណើរទស្សនកិច្ចរបស់លោកម៉ាណែតបានបង្កឲ្យមានអំពើហិង្សាដែលត្រូវបានគេលើកឡើងថាបង្កឡើងដោយក្រុមអង្គរៈរបស់លោកហ៊ុនម៉ាណែតដែលបានព្យាយាមការពារនិងរារាំងការនាំយកពាក្យបណ្ដឹងរបស់គ្រួសារលោកសវណ្ណរាដាក់ឲ្យលោកម៉ាណែតនាពេលនោះពលិសទីក្រុងឡុងបិចកំពុងធ្វើការស៊ើបអង្កេតលើការវាយប្រហារនេះប៉ុន្តែមិនបានធ្វើអត្ថាធិប្បាយលើជនសង្ស័យដែលបានប្រព្រឹត្តនោះឡើយគូរំលឹកថាចៅក្រមសហព័ន្ធទីក្រុងឡូអាន់ជ
ដោយសិទ្ធិមនុស្សនិងធ្វើទុកបុកម្នេញបំពានរាងកាយការដាក់ពន្ធនាគារដោយខុសច្បាប់លើរូបលោកសវណ្ណរាដូចគ្នានេះដែរចក្រមបានចេញសេចក្តីអនុញ្ញាតឲ្យលោកស្ក្លាមេធាវីគ្រួសារលោកសវណ្ណរាសរសេរសំណួរសួរទៅលោកហ៊ុនម៉ាណែតអំពីការរំលោភបំពានសិទ្ធិមនុស្សជាច្រើនត្រូវបានប្រព្រឹត្តក្រោមរបបរបស់ឪពុករបស់លោកហ៊ុនម៉ាណែតបានឆ្លើយតបទៅនឹងសំណួរទាំងអស់នោះ នេះបើយោងតាមលោកស្ក្លាដោយលោកអាអង្ថាឯកសារនេះគឺមិនទាន់ផ្សាយជាសាធារណៈទេលោកស្ក្លាសង្ឃឹមថាការរកឃើញនៃការគម្រាមកំហែងរបស់រដ្ឋាភិបាលកម្ពុជាគឺជាភាពអាម៉ាស់យ៉ាងខ្លាំងសម្រាប់ពួកគេនៅទីក្រុងឡុងបិចសកម្មជននិងអ្នកដែលស្រឡាញ់រាប់អានលោកសវណ្ណរានៅតែមានក្តីសង្ឃឹមដោយលោកអ៊ូចបូប៉ុន្តែពួកគេមានភាពប្រកបនិយមចំពោះលោកសវណ្ណរាដែលមានភាពប្រឈមមុខច្រើនលោកបូមានជំនឿថា លោកហ៊ុនសែនបានធ្វើឲ្យមានកំហុសសំខាន់មួយគឺថាបើលោកហ៊ុនសែនដាក់គុកលោកសវណ្ណរាបានយូរប៉ុណ្ណានោះតម្លៃជាប្រវត្តិសាស្ត្រនៃកេរ្តិ៍ឈ្មោះអាស្រ័យរបស់គាត់ក៏មានអានុភាពខ្លាំងក្លាផងដែរលោកបូនិយាយថាមនុស្សគ្រប់គ្នាគេស្រឡាញ់ជីវិតរបស់គេប៉ុន្តែពេលខ្លះការលះបង់របស់គេគឺវាមានអត្ថន័យជ្រាលជ្រៅណាស់ដោយលោកសវណ្ណរាជាដើម
Bạn khuyên nhầm sau văn đất thí, thưa dịch đầy rơi cá, vì tí krong phần bình. Chân trăm
ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សង្គមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ